อุปถัมภ์ทุ่งดอย VO Electronic មានលក់នឹងបងរំលោះទូរស័ព្ទគ្រប់ប្រភេទនៅប្រទេសកូរ៉េ ខ្ញុំបានមកដល់ហាងអោបងប្អូនអើយនាំគ្នាទៅវត្តមានម្ហូបអាហារនំខេកនំបត់នាំគ្នាទៅវត្តរាប់បាទជុំគ្នា